ជំរាបសួរចាបងជំរាបសួរសុខសប្បាយបងចាចាបងមកពីអូស្ត្រាលីយូរហើយតើបានពីអតីតហើយអូយបងឯងខ្ញុំមិនដឹងថាថ្ងៃហៅខ្ញុំខ្ញុំមិនដឹងទូរស័ព្ទទឹកនៅម៉ាក់តាបងទៅអូស្ត្រាលីមានជួយទៅងាប់ហើយបងខ្ញុំណាត់ទៅដល់អូស្ត្រាលីណាត់ទេចូលទៀតទូរស័ព្ទដាក់នៅម៉ាក់ហ្នឹងមានបានដាក់រូមមិញដាក់ស្អីណាចាបងសុខសប្បាយបងតើចាំប្រូទៅដែរតាបងតើអូស្ត្រាលីហ្នឹងក៏ទៅដែរចាចាអត់ទេបងអូយលឺសັບផ្សាយណាខ្ញុំគាត់ទៅប្រូ NC ទេអត់មានអីបាក់បងគ្នាទេអត់មានអីទេនិយាយមែនបងចាអូតើជាមួយបង្ខាំហើយនឹងនៅសុនីតាបងចាបង្ខាំនៅសុនីតាខ្ញុំហើយនឹងប្រូបងចាអូសុខសប្បាយទាំងអស់គ្នាតាបងអូយទៅដល់បានជោគជ័យណាបងអើយនិយាយពីបងបងនៅអូស្ត្រាលីចាបងចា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 លឺតាបងអូយនិយាយថាបានជោគជ័យណាបងអើយទៅដល់បងប្អូននៅអូស្ត្រាលីគេស្វាគមន៍និយាយពីរយៈតាក់ជឿពិសេសគាំទ្រសិល្បៈយើងណាបងហើយណាមួយខ្ញុំទៅពីអ្នកប្រូយកលបាំទៅទៀតដល់បងរំគ្រប់រត់ហ្មងនិយាយទៅយកលបាំទៅបងចាបងអត់លឺកឡូទេចាក៏ទៅដែរចាបងចាចាអរគុណបងចាចាថតចាបងចាចាអរគុណបងចាចាបងអូយបងពាក់ហៅថាប្រូ NC តើអត់មានអីពាក់ព័ន្ធគ្នាទេចាបងឯងហៅថតមកនេះបានអត់អីទេចាបងអូចង់ជុំគ្នាបងហ៎អូហៅបង្ខាំនៅសនីតាអីទាំងញ៉ាំបាយជុំគ្នាមកបងចាបានបងចាំខ្ញុំប្រាប់ពួកគាត់ឲ្យចាអូអត់យកប្រូទៅបងហ៎ចាបងអូយអត់ទេខ្ញុំមានអន់ចិត្តអត់អន់ចិត្តទេបងអត់យកប្រូទៅក៏អីដែរបងចាំអត់អីបងចាចាអត់អីទេអូបងអញចង់បងអូយលេងសើចច្រើនណាស់ថាអត់មានអីពាក់ព័ន្ធគ្នាទេមានអីណាបងខ្ញុំ single តើអូយអាយខ្ញុំហៅជឿតែខ្ញុំឆ្ងល់នេះទាំងអស់គ្នាខ្ញុំប្រាប់ណាក៏កែតជឿខ្ញុំដែរដល់ពេលតែខ្ញុំមិនដឹងនិយាយថាម៉េចនេះចាមានកដោឲ្យបងអូយបងសប្រាយមកពីអូស្ត្រាលីមានកដោឲ្យទៀតឲ្យតែខ្ញុំឯងអឺចាបងអូខ្ញុំជិះឡានតឯងតាជិះកំពុងជិះក្នុងឡានបងចាចាបងសំលេងវិទ្យុបងសំលេងវិទ្យុសំលេងវិទ្យុហ្នឹងមិញខ្ញុំបើកសំលេងវិទ្យុចាអរបងជីឡានតឯងមែនអូយសំខាន់មួយមុខទៀតហើយឡើងចង់ហើយឡើងស្វិតបងឯងចាបងអូយស្វិតពេលបងចង់លើកក្រោយអឡើយខ្ញុំរៀបអាកឡានតិចបងអរគុណបងណាបងអឡូជំរាបសួរបាទបាទផងហើយបងឯងមិនពីរអ្នកខ្ញុំប្រូស៊ីមវាមិនសំខាន់ទេប៉ុន្តែឥឡូវនេះមិនម៉េចបងហើយបងឯងចង់ចង់ជួបមួយគាត់ចង់អីបងពិសាអីនៅណាបងខ្ញុំចាច់ជូនទៅបានហ៎បងហើយថៃបងពីរអ្នកខ្ញុំដើរមួយគ្នាមិនប្រូ NC តនិយាយប្រាប់ដល់សង្សាហ្មងបានអស់ចិត្តថ្ងៃហ្មងត្រូវហ៎បានតែមកតាក់តងគេមករហូតបងហើយបងឯងចង់និយាយថាបើសិនជាគាត់ប្រាប់យ៉ាងម៉េចនៅបងឡូគេដឹងពេញមកប្រទេសបងបងឡូបែបហ្នឹងខ្ញុំចង់ប្រាប់ឯងថាគេបិទយូរហើយដែរប៉ុន្តែបងឯងឆក់យកទៅខ្ញុំក៏អត់នេះទៅបិទយូរហើយបិទតាំងពីខ្ញុំប្រាប់ថាខ្ញុំទៅមកភ្លាមគាត់ថាអូខេអរគុណច្រើនចឹងអត់អីរំខានទេគាត់គាត់ចង់ដឹងខ្ញុំមកនៅអង្គគាត់ហៀបស្គីតយូរគាត់ទៅសួរខ្លៃអិនវិញថាតួមកហើយចង់ថតចង់អីចឹងហ្នឹងផលិតកម្មចាគេបិទតាំងពីយូរហើយតា
អូហើយថតហើយចាហើយថតហើយនិយាយមិញហ្នឹងទេមានអីធម្មតាតើអូនចាំថ្ងៃដល់និយាយមិញហ្នឹងខ្ញុំគាត់តែនិយាយនេះតានិយាយចោលនិយាយយូរអត់មានណានិយាយមួយហងនិយាយលេងតែឯងហ្មងហ្នឹងមិញអូមានអីធម្មតាតើអូនមកមិនតែជិះមនុស្សបងជិះប្រច័នជិះស្អីអូនហើយគាត់ធម្មតាអត់ទេគាត់ឆក់មកស្រាប់និយាយលេងថាណាញ់ចាំងតញ្ញាមអីណាបងជូនណាញ់ទៅណាកុំឲ្យណាញ់បាក់បើកអីបានយប់ឡើងពេកឧទាហរណ៍តញ្ញាមឲ្យជុំគ្នានេះអេមស៊ីមិនអីមែនមែនអីបច្ចៈប្រាប់មិនមិញឬសូមមិញអីគេអឺបងចង់និយាយថាយើង Bro NC ណាគេក៏ដឹងពេញមកប្រទេសដែរយើងហៅ Bro NC ណាមានស្អីទេណាគេទេមកច្រឡំអត់មានណាទេផងណាយើងទៅណាទៀតឡើយអឺមានបាក់ឡានទៅជប់ទៅអីចិត្តស្ទះឈប់ទៅហើយហ្មងទៅអត់មានឡានទៅពីមុខផងអត់ទេអូខេអញ្ចឹងទៅបន្តទៀតគេមិនប្រចាំទេគេគាត់ធ្វើលេងតិច